បានមួយហើយបានមួយហើយនោះតោះស្បហើយថតអើតោះអូខ្ញុំមិនដែងទៀតអូបានដែងហើយបានដែងហើយហ្នឹងហើយហ្នឹងហើយហ្នឹងហើយដោះហើយដោះទៅបានដែងមួយបាទវ៉ាវអូដែងយោដែងធំនេះធំមកផងបាទអត់ស្គៀមទេដែងហ្នឹងមិនយកទៅនោះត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 ោះបានដែងមួយហើយបងប្អូនបើចាក់ដំបងទូនដាបានលោកបានហ្នឹងជួនអាចចុះទៅជួចទៅមុតមុតដល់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 អីយ៉ាមិនតូចស៊ីបានដាញ់មកធំមកអូយដងដល់កដងត្រៃច្រាប់មកបានដៃចឹងស៊ីខំទៀតខំទៀតស៊ីមកសួរធំពេកខ្ញុំដាក់ជ្រៅពេកអូមកដាក់មកសួរវាយណាណីនេះជួយជួយមិនជួយអេមអេមដាក់ត្រៃដាក់រកដល់ណាទីទីចិត្តចាំរងចាំទស្សនាដូចបន្តបងប្អូនបាទហាក់បានឬក៏អត់ដាក់លុយខ្ញុំតិចមកដាក់គេបានហ្នឹងគាត់នោះមកតែណាមែនពុតអេធ្វើស្អីចឹងអឺណែយកផងខំបាទជូននោមកន្លែងនេះស្ទួយត្រីចឹងមើលស្អីខំបោះចោលទេស៊ីអស់លេងលបកាច់យេអាណាមកជូតនោមបដាលស្រែអឺថើណអត់ស៊ីអអូស៊ូចាញ់ស្មែងតូចហ្នឹងចឹងស្មែងតូចស៊ូបានមួយហ៎បើចាក់ដំបងនេះបានត្រូវដៃមួយអញឃើញអីទេឯងយ៉ាងថតដឹងទេដឹងថតហើយតាមស្មែងតូចស្មែងតូចស៊ូបានអណាស៊ីបានទូចបានអាហ្នឹងអាយុចឹងដែរហ្នឹងអឺដៅបានហីយគឺមកវាអារ៉ៃក្លេខាងមុខចាំមើលវគ្គបន្តទៀតមុនមកកន្លែងចិត្តផ្លូវបានយ៉ាងផ្លូវមើលបានហាមើលបន្លោះផ្លូវបង្កាត់លឹកអាបង្កាត់ដាក់នុយនេះហីតែអាក្រហមទៅលើមើលបាត់ខ្លែស្ទួយបានហាមើលបន្លោះផ្លូវបន្លោះទៅមើលផ្លោះលោមើលបានដែរខ្លាចចិត្តឡើងកន្លែងទៀតទៀត